ជម្រាបសួរហើយក៏សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមាន vlog ថ្មីទៀតបងប្អូនថ្ងៃនេះមកគ្នាច្រើនបងប្អូនអញ្ចឹងគឺយើងមកដើរលេងទេដំបូងឲ្យដើរលេងមកថត vlog លេងទេប៉ុន្តែគឺយើងឲ្យបានជួបបឹងមួយបងប្អូនថាដំបូងថាមករកឃ្មុំប៉ុន្តែយើងជួបបឹងមួយគឺនៅទឹកមកល្មមដែរហើយដល់ពេលអញ្ចឹងគឺយើងឃើញមាត់ត្រីច្រើនណាស់ហើយក៏មានអ្នកនៅហ្នឹងគាត់ថាឲ្យរកត្រីបានច្រើននៅបឹងហ្នឹងហ៎ហើយគាត់បឹងទួយបងប្អូនដំបូងខ្ញុំអត់ជឿថាមានត្រីណាបងប្អូនប៉ុន្តែយើងដាក់សំណាញ់មកដែរអញ្ចឹងទៅគឺយើងបងត្រីបងប្អូនហើយដូចបងប្អូនបានឃើញអញ្ចឹងគឺត្រីច្រើនមែនទែនហើយឃើញប៉ុណ្្នឹងប៉ុន្តែឲ្យមានអ្នករកពីមុនហ្នឹងគឺគេរកបានច្រើនហើយបងប្អូនប៉ុន្តែនៅពេលវាស្រកទឹកវាមូលនៅមកក្លុកហ្នឹងបងប្អូនឃើញបងប្អូនសើបីអានទួងគេចាប់បានដែរចាប់នឹងដៃបងប្អូនយល់តើមានធ្វើអីទេគឺយើងចាប់នឹងដៃបានណាមានន័យថាឲ្យកូនបឹងអីគឺត្រីគឺទងអីច្រើនមែនទេបងប្អូនហើយស្បូរទៅដោយត្រីដែងត្រីផ្ទក់មិនធំធំបានទេបងប៉ុន្តែឲ្យល្មមដាក់មកគឺអាំងខ្យល់អាកាសជាក់ជាក់បែបនេះបងប្អូនឲ្យតំណងណាស់ហើយតប៉ែនេះចាប់បានម្ដងពីរតំណងបងប្អូនសម្បូរមែនទែនហើយត្រីនេះគឺបងប្អូនឃើញហើយមកល្មមហូបបងប្អូនប៉ុន្តែគឺថ្មងវិញគឺស្រួចល្អមែនទែននេះបើថាឲ្យមុតមួយអីគឺជាតិហើយមិនមែនជាតិអាំងត្រីទេបងប្អូនគឺជាតិចុកតែម្ដងនេះបានមកមួយទៀតបងប្អូននិយាយទៅសម្បូរមានត្រីផ្ទក់ត្រីដែងអីមកល្មមបងប្អូនហើយអាធំធំឲ្យប៉ិនក៏ដៃក៏ជើងក៏មានបងប្អូនតែគេចាប់យកហើយគេឲ្យត្រៀបគេយកហើយបងប្អូនហើយម្ដុំនេះក៏លើថាឲ្យមានគេមកលួចឆក់អីដែរលើតាមម្ចាស់ចការគេប្រាប់ណាអញ្ចឹងទៅគឺវានៅអត់ច្រើនប៉ុន្តែនៅអត់សបោបងប្អូនស្រាប់ខ្ញុំគឺត្រីប៉ុណ្ណឹងតាមបឹងទុយទុយប៉ុណ្ណឹងបងប្អូនគឺដាច់សយ៉ាងគឺគ្រាន់បើបងប្អូនគឺយើងរកមកផ្លេតក៏បានគ្រាន់បើដែរហ្នឹងណាអញ្ចឹងអានេះគឺសកម្មភាពបន្ទាប់គឺយើងឲ្យរើសបានស្បៃមួយនៅគេនឹងលហែកឲ្យញ៉ៃញ៉ៃបងប្អូនប៉ុន្តែយើងយកមកអូសហើយបងប្អូនចាំមើលថាយើងអូសប៉ុណ្ណឹងហើយចាំមើលថាយើងអូសប៉ុណ្ណឹងថាបានត្រីអត់បងប្អូនចាំមើលសិនអញ្ចឹងយើងលើកមកហើយបងប្អូនអត់ម្នាក់1 1 3បងប្អូនហ្នឹងហើយយ៉ាងបងប្អូនយើងអូសអាសណាញ់រើសបាននេះគឺបានត្រីផ្ទក់អូរឿងធំបងប្អូនត្រីផ្ទក់រឿងធំគាត់មកដែរធំជាងឲ្យយើងចាប់បានត្រៀបបងប្អូនយល់ទៅគឺគួរសមបងប្អូនបានគួរសមក្រាស់ក្រាលដែរណាអញ្ចឹងគឺអែមហើយអាចជាក់ជាក់មកបងប្អូនមានខ្មុំណាខ្មុំក៏បានដែរយើងបានមកសបុកពីរសបុកដែរអញ្ចឹងវីដេអូយើងសម្រេចថាចប់ប៉ុណ្ណឹងបងប្អូនអរគុណសម្រាប់ថាឲ្យចំណាយពេលអប្រយោជន៍ទស្សនាអរគុណច្រើនហើយបើថាចូលចិត្តមិនចូលចិត្តទេចាំ like ផង subscribe មួយផងក៏បានដែរអរគុណច្រើនជម្រាបលា។